ีอ่ะបាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីនៅមុននេះបន្តិចមានករណីស្ត្រីម្នាក់វ័យប្រមាណជា40ឆ្នាំជាងបាទតែគាត់មានជំងឺប្រចាំកាយបាទគាត់មានជំងឺប្រចាំកាយហើយគាត់ខ្លីបំណងមកលោតលើស្ពានជួយវាប៉ងសម្រាប់ខ្លួនបាទតែសំណាងល្អបាទបានជនជាតិកូរ៉េបាទបាទជនជាតិបរោះជនជាតិកូរ៉េម្នាក់ហ្នឹងគឺគាត់បានខ្វាត់តាន់ពេលហើយក្រោយមកក៏បានសមត្ថកិច្ចដែលចូលជើងនៅខាងម្ដងខាងកើតឈានជួយច្បាព្រមទាំងកម្លាំងសន្តិសុខបាទនៃខណ្ឌជួយច្បាហ្នឹងគឺបានឃាត់ព្រមទាំងបានបកុលមកអោយសមត្ថកិច្ចនគរបាលប៉ុស្តិ៍ជួយចង្វាបាទធ្វើការសាក់សួរបាទរកដើមចោមនៃរឿងហេតុហ្នឹងបាទហើយគណៈពេលដែរគឺគាត់សមត្ថកិច្ចហ្នឹងគឺគាត់កំពុងតែចាំក្រុមគ្រូសាស្ត្របាទក្រុមគ្រូសាស្ត្រស្ត្រីដែលមានវិបត្តិផ្លូវចិត្តដោយសារតែជំងឺរ៉ាំរ៉ៃប្រចាំកាយរបស់គាត់នេះបើតាមការដែលគាត់ឲ្យដឹងហើយគណៈនេះដែរគឺសមត្ថកិច្ចកំពុងតែចាំកូនគាត់មកទទួលបាទបាទគាត់រូបគាត់ហ្នឹងគឺនៅក្នុងប៉ោះនគរបាលរដ្ឋបាលជ្រោយចង្វាបាទនៃអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាហើយនៅខាងក្នុងគឺមានសមត្ថកិច្ចបាទខាងស្តង់ដាជ្រោយចង្វាលោកកណោខាងក្នុងបាទកំពុងតែធ្វើការណែនាំបញ្យលដើម្បីឲ្យស្ត្រីខាងលើហ្នឹងគាត់មានសង្ឃឹមក្នុងការរស់រានមានជីវិតឡើងវិញកុំឲ្យគិតខ្លីបាទហើយមុននេះបន្តិចហ្នឹងគឺគាត់បានតាកតងទៅកូនប្រុសរបស់គាត់ហើយបាទអីមកដាក់ខ្ញុំមកនិយាយចោលកចុយមកស្ត្រីខាងលើគាត់ស្មើដឹងថាគាត់នឹងនៅស្នាក់នៅម្ដុំអូរឫស្សីបាទគឺសង្កាត់អូរឫស្សីទី1ខណ្ឌ7មករារាជធានីភ្នំពេញបាទហើយគាត់មានជំងឺប្រចាំកាយនេះប្រមាណជា4-5ខែទៅហើយបាទ4-5ខែទៅហើយដែលគាត់ថាពិបាកនឹងការព្យាបាលជំងឺប្រចាំកាយរបស់គាត់បាទហើយដូច្នេះគាត់ធ្វើឲ្យគាត់គិតខ្លីហើយនៅមុនពេលកើតហេតុនេះគឺគាត់បានធ្វើដំណើរដោយម៉ូតូឌុបបាទជិះម៉ូតូឌុបមកប៉ងនឹងសម្រាប់ខ្លួនបាទប៉ងសម្រាប់ខ្លួននៅលើឈៀនជួយចង្វាហ្នឹងបាទហើយប៉ុន្តែដោយសំណាងល្អបានបរោះជនជាតិកូរ៉េគាត់ឃើញតាន់បាទគាត់ក៏បានខាត់ចាប់ខាត់មិនឲ្យលោតទេបាទបាទនេះគឺជាការល្អប្រពៃមែនតើបាទគឺជីវិតនៅថ្លៃបាទជីវិតគាត់ថ្លៃសូមបញ្ជាក់ប្រាប់ប្រិមិត្តថាហេតុការផ្ទះផ្អើលនឹងគឺកើតហេតុនៅវេលាម៉ោងប្រមាណជា4ជាងបាទម៉ោងប្រមាណជា4ជាងបាទនៅក្នុងទឹកដីនៃប៉ោះជួយវាខណ្ឌជួយវារាជធានីភ្នំពេញបាទបាទនៅក្នុងនោះផងដែរក៏
សមត្ថកិច្ចលោកបានជួយឧបត្ថម្ភនៅសម្ភារៈមួយចំនួនដែរមានមីបាទមានមីហើយអង្គរហ្នឹងគឺខាងជនជាតិកូរ៉េគាត់បានឧបត្ថម្ភឲ្យគាត់ហើយជាចិត្តក្លាស់បេដែរបាទបាទក្នុងករណីនេះដែរគឺសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌជួយចវាលោកបានតាក់ទងបាទលោកបានតាក់ទងទៅខាងសាច់ញាតិហើយពូគឺកូនប្រុសរបស់គាត់ហើយបាទហើយកំពុងតែរងចាំកូនប្រុសរបស់គាត់មកទទួលម្ដាយស្រឡប់ទៅវិញបាទអាចយើងក៏នៅចូលទៅក្នុងបន្តិចបាទសូមជម្រាបថានេះគឺជាករណីស្ត្រីម្នាក់ហើយគាត់មានវ័យប្រមាណជាជាង40ឆ្នាំបាទគាត់មានជំងឺប្រចាំកាយបាទគាត់មានជំងឺប្រចាំកាយដែលជាជំងឺប្រចាំកាយនេះអស់រយៈពេលប្រមាណជា4ទៅ5ខែទៅហើយបាទហើយគាត់ពិបាកក្នុងការព្យាបាលបាទគាត់ត្រូវធ្វើការសម្រេចចិត្តគិតខ្លីបាទប៉ងសម្រាប់ខ្លួនតែសំឡេងល្អបានបរិសុទ្ធជនជាតិកូរ៉េឃើញតាន់បាទនេះបើតាមការឲ្យដឹងពីសមត្ថកិច្ចក៏បានជួយហើយគណៈពេលនេះដែរនៅវេលាម៉ោងប្រមាណជា5ជាងបាទម៉ោង 5:24 នាទីនេះខ្ញុំបាទកំពុងតែធ្វើការ live នេះគឺវត្តមានរបស់ស្ត្រីវ័យជាង40ឆ្នាំហ្នឹងគឺកំពុងតែនៅនឹងប៉ោះនគរបាលរដ្ឋបាលជួយចង្វាបាទហើយសមត្ថកិច្ចកំពុងតែរងចាំកូនកូនរបស់គាត់បាទមកទទួលគាត់ត្រឡប់ទៅវិញហើយទីលំនៅរបស់គាត់គឺនៅសង្កាត់អូររស័យទី1បាទប្រិមិត្តនៅសង្កាត់អូររស័យទី1ខណ្ឌ7មករាហើយរាជធានីភ្នំពេញបាទយ៉ាងនឹងឯតាមានកន្លែងមានតម្លៃ
ាទខ្ញុំបាទសូមធ្វើការ live តាមតែប៉ុនេះបាទអរគុណប្រិយមិត្តដែលតាមតាមដានទស្សនារាល់ការ live ផ្ទាល់របស់ page host new media បាទហើយរាល់កំហុសឆ្គងសូមបង្កើតមានដែលចេតនាក៏សូមមេត្តាខន្តីបេតោបាទហើយការឧបត្ថម្ភនៃការ live ផ្ទាល់ហ្នឹងគឺមិនការឧបត្ថម្ភពី Speedpay បាទ Speedpay សេវាវេប្រាក់ទូទាំងប្រទេសបាទលោកអ្នកចង់វេប្រាក់សូមអញ្ជើញវេតាម Speedpay បាទនៅពេលនេះខ្ញុំបាទអរគុណគ្រប់លាបាទប្រិយមិត្ត